បាទនេះអឺមានអឺចែចែពីរនាក់ផងមកដាក់នុយកន្លែងហាងអេលីសាដាក់មិនរួចក៏ឃើញ style មកនេះដឹងថា style នេះ style បោកបាត់ហើយតែហ្នឹងហើយដូចខ្ញុំបានជម្រាបអញ្ចឹងអា style បោកហ្នឹងគឺសុំមើលអីវ៉ាន់ច្រើនសួរពីនេះសួរពីនោះបាទសួរហាងឆេងប៉ុណ្ណេះហើយតយើងលិចតកើតបាទយើងប្រាប់គាត់តែហាងឆេង543គាត់ព្រមអឺអាហើយគាត់ក៏សុំមើលខ្សែកអេសដៃ 5G មាស3ខ្សែមើលម្ដង3ខ្សែហ្មងហើយខ្ញុំនេះចង់សាកចិត្តមើលខ្ញុំឲ្យគាត់មើលម្ដង3ខ្សែតែខ្ញុំចាំមើលគាត់រហូត អញ្ចឹងគាត់អត់ហ៊ានគាត់អត់ហ៊ានធ្វើអីទេបាទថាគាត់មើលហើយក៏ដាក់កែងដៃដៃរបស់គាត់ហ្នឹងគាត់ចំណាំមើលគាត់ចាំមើលយើងឆ្វេងមើលស្ដាំអញ្ចឹងទៅមើលឆ្វេងមើលស្ដាំមើលលើមើលក្រោមបាទថ្មីកឡាប់ចាក់កលិចកលិចកលេមកលើមបាទហើយអឺហ្នឹងហើយគាត់មើលច្រើនខ្សែដែរ3ខ្សែហើយក៏តិចទៀតហ្នឹងម្ដាយក្មេករបស់ខ្ញុំគាត់មកអញ្ចឹងក៏ដកទុកវិញបាទក្រោយមកទៀតក៏ខ្ញុំដើរមកម្ដងទៀតខ្ញុំបានដកទុកដូចគ្នាបាទ3ខ្សែបាទអញ្ចឹងក៏អត់មានបានបន្លំអីបានទេដោយសារការបន្លំរបស់គាត់អត់ជោគជ័យដោយសារតែខ្ញុំមើលទៅអត់ស្រួលដែរបាទគាត់តថ្លៃយើងត្រូវហើយដល់ពេលយើងព្រមយកទៅកាន់គាត់ថាសុំចុះ3ដុល្លារឲ្យ5ឲ្យ40ខ្ញុំថាអត់បានទេអត់បានគាត់ថាបើអត់បានក៏អត់ទិញទេគាត់ទៅទិញកន្លែងផ្សេងទិញកន្លែងផ្សេងការប៉ិតក៏អត់មានចូលក្នុងផ្សារទិញទេគឺគាត់ដើរទៅបាត់បាទថាគោម្ដងបងគាត់មកហារបស់ខ្ញុំហ្នឹងគឺមកនេះមកដើម្បីបន្លំតែម្ដងបាទបងប្អូនលក់មាសអីបាទចំណាំមើលផិនភាកបាទម្នាក់រៀងក្មេងរៀងស្ដើងបាទរៀងខ្ពស់ហើយអ្នកទីរៀងទៀបបាទមើលទៅដូចវៀតណាមអញ្ចឹងមុខគាត់បាទតែគាត់ពាក់ម៉ាស់ពាក់មួកចិត្តឆឹងខ្ញុំសង្ស័យតាំងពីចូលមកម៉េចតែរសារខ្ញុំវាខ្ជិលខ្ញុំសាកមើលគាត់មើលតាមស្រួលទៅបាទគឺគាត់សួរពីនេះសួរពីនោះបាទអញ្ចឹងប្រយ័ត្នប្រយែងបងប្អូនបាទនេះពីអ្នកពាក់ម៉ាស់ហើយពាក់មួកនេះយើងប្រយ័ត្នប្រយែងផងបងប្អូនអ្នកលក់មាសអាជីវករលក់មាសយើងបាទបាទអរគុណច្រើនបាទមើលមើលផងបាទមួយខ្ពស់មួយទៀបបាទមុខសញ្ញាថ្មីអរគុណ។